បាទសូមជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពបាទពិភពលោកសប្តាហ៍នេះវិលជួបគ្នាសាជាថ្មីខ្ញុំបាទប៉ែនបូណានិងលោកហ្សង់ហ្វ្រង់សតាន់ដែលជាវាគ្មិនជំនាញរបស់យើងបានត្រៀមខ្លួនជាស្រេចហើយបាទនឹងលើកយកប្រធានបទដ៏សំខាន់មួយដែលកំពុងពិភពលោកកំពុងតែតាមដានហ្នឹងគឺថាជំនួបកំពូលជាលើកទី2រវាងមេដឹកនាំអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីកូរ៉េខាងជើងគឹមជុងអ៊ុនដែលនឹងធ្វើនៅប្រទេសវៀតណាមបាទប្រិមត្តទូរទស្សនិកជនបាទឥឡូវនេះដូចជារាល់ដងមុននឹងយើងចូលទៅទៅជែកឆ្លើយសំណួរឬមួយក៏បទវិភាគស៊ីជម្រៅបាទតាក់ទងទៅនឹងបញ្ហានៅឧបទ្វីបកូរ៉េដែលលោកសាំហ្វ្រង់សនឹងបង្ហាញជូននៅពេលបន្តិចទៀតជាបឋមខ្ញុំសូមជូនការសង្ខេបបាទព្រឹត្តិការណ៍ជំនាញជំនួបនេះបន្តិចសិនបាទបាទប្រិមត្តទូរទស្សនិកជនសេតវិមាននៃទីក្រុងវ៉ាស៊ីនតោននោះបានប្រកាសឲ្យដឹងថាជំនួបកម្ពុជាលើកទី2រវាងប្រធានាធិបតីអាមេរិកដូណាល់ត្រាំហើយនិងមេដឹកនាំកូរ៉េខាងជើងគឹមជុងអ៊ុននឹងប្រព្រឹត្តទៅនៅឯប្រទេសវៀតណាមចាប់ពីថ្ងៃទី27ដល់28ខែកុម្ភៈឆ្នាំ2019នេះបាទសេចក្តីប្រកាសនេះធ្វើឡើងនៅក្នុងអំឡុងពេលដែលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានថ្លែងសារទៅកាន់ប្រជាជាតិរបស់លោកសម្រាប់ឆ្នាំ2019នៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃទី5ខែកុម្ភៈបាទហើយនៅក្នុងសន្ទរកថានោះក្រៅតែពីបានបញ្ជាក់អំពីទំនាក់ទំនងរវាងលោកជាមួយនឹងគឹមជុងអ៊ុនថាមានភាពល្អប្រសើរលោកដូណាល់ត្រាំនឹងក៏បានប្រកាសជាអឡារឹកថាប្រសិនណាបើរូបលោកមិនបានជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកទីនោះម្លេះសំពីនេះកូរ៉េខាងជើងនិងអាមេរិកប្រកាសជាកំពុងតែស្ថិតក្នុងសង្គ្រាមដ៏ធំសម្បើមមួយបាត់ទៅហើយបាទគូបញ្ជាក់ជូនដែលថាកាលពីថ្ងៃ18ខែមករាឆ្នាំ2019កន្លងទៅនេះសេតវិមាននឹងក៏បានប្រកាសជូនដំណឹងរួចម្ដងហើយពីជំនួបលើកទី2នេះបាទបន្ទាប់ពីលោកដូណាល់ត្រាំបានជួបប្រធានកិច្ចចរចានុយក្លេអ៊ែរកូរ៉េខាងជើងគឺលោកគឹមជុងជុលនៅឯទីក្រុងវ៉ាស៊ីនតោនលោកគឹមជុងជុលក៏បានប្រកាសសម្បត្តិមួយច្បាប់ពីមេដឹកនាំកូរ៉េខាងជើងអំពីផែនការរៀបចំជំនួបសាជាថ្មីទៅឲ្យលោកដូណាល់ត្រាំដោយផ្ទាល់ផងដែរប្រធានាធិបតីកូរ៉េខាងជើងបានបង្ហាញការពេញចិត្តខ្លាំងណាស់និងបានអះអាងថាត្រៀមខ្លួនជាស្រេចហើយដើម្បីជួបលោកត្រាំជាលើកទី2នៅចុងខែកុម្ភៈនេះបន្ទាប់ពីលោកបានទទួលលិខិតមួយច្បាប់វិញពីលោកដូណាល់ត្រាំតាមរយៈបេសកជនពិសេសគឺលោកគឹមជុងជុលបាទលោកគឹមជុងអ៊ុនបានវាយតម្លៃខ្ពស់ចំពោះគោលជំហររបស់លោកដូណាល់ត្រាំនៅក្នុងបញ្ហានុយក្លេអ៊ែរនិងការបដិញ្ញាចិត្តយ៉ាងមុតមមរបស់លោកត្រាំក្នុងការជួបសន្ទនាជាលើកទី2ដោយឡែកវៀតណាមដែលនឹងក្លាយជាម្ចាស់ផ្ទះនៃជំនួបកម្ពុជាលើកទី2នេះបានសម្ដែងការសាទរសម្រាប់ជំនួបដែលកើតឡើងនៅលើទឹកដីរបស់ខ្លួនរវាងសហរដ្ឋអាមេរិកហើយនិងកូរ៉េខាងជើងបាទវៀតណាមគ្រប់គ្រងយ៉ាងខ្លាំងក្លាចំពោះជំនួបចរចានេះក្នុងន័យដើម្បីរក្សាសន្តិភាពសន្តិសុខនិងស្ថិរភាពនៅក្នុងឧបទ្វីបកូរ៉េវៀតណាមក៏បានប្រកាសត្រៀមខ្លួនជាស្រេចហើយថាដើម្បីរៀបចំជំនួបនេះនឹងចូលរួមចំណែកយ៉ាងសកម្មនិងសហការយ៉ាងជិតស្និទ្ធជាមួយភាគីពាក់ព័ន្ធដើម្បីធ្វើយ៉ាងណាឲ្យជំនួបកម្ពុជាលើកទី2នេះសម្រេចទៅដោយជោគជ័យបាទនេះបើយោងតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងការបរទេសវៀតណាមខ្ញុំសូមជម្រាបជូនដែរថាកាលពីខែមិថុនាឆ្នាំ2018កន្លងទៅនឹងប្រមុខដឹកនាំនៃប្រទេសទាំងពីរគឺលោកដូណាល់ត្រាំហើយនិងលោកគឹមជុងអ៊ុននឹងបានជួបពិភាក្សាគ្នាម្ដងហើយនៅក្នុងជំនួបកម្ពុជាដែលរៀបចំធ្វើនៅឯប្រទេសសិង្ហបុរីដោយបានចុះហត្ថលេខាឬឯកសារមួយចំនួនពាក់ព័ន្ធទៅនឹង
ការកាត់រំសាយអាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េហើយជួបជាលើកទី2នេះនឹងត្រូវគេរំពឹងថានឹងលើកយកប្រធានបទបញ្ហាសន្តិសុខក្នុងឧបទ្វីបកូរ៉េក៏ដូចជាការកាត់រំសាយអាវុធនុយក្លេអ៊ែរមកពិភាក្សាជាបន្តបាទបាទប្រិមត្តទូទៅជនទាំងនេះគឺជាការសង្ខេបព្រឹត្តិការណ៍សំខាន់សំខាន់ដែលកើតឡើងចុងក្រោយនេះតាក់ទងទៅនឹងជំនួបកម្ពុជាលើកទី2រវាងលោកដូណាល់ត្រាំនិងលោកគឹមចុងអ៊ុនបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សតាន់នឹងឆ្លើយសំណួររបស់ប្រិមត្តទូរទស្សនិកជនពាក់ព័ន្ធនឹងជំនួបនេះបាទនៅពេលនេះខ្ញុំបាទសូមសម្រាកបន្តិចសិនបាទបាទប្រិមត្តទូរទស្សនិកជនក៏ដូចជារៀងរាល់សប្តាហ៍ដែរយើងតែងតែទទួលបានសំណួរយ៉ាងច្រើនបាទពីប្រិមត្តទូរទស្សនិកជនពីខាងក្រៅក៏ដូចជាតាមបណ្ដាញសង្គម Facebook ដើម្បីឲ្យវាគ្មិនជំនាញរបស់យើងគឺលោក Jean-François Tan លោកនឹងឆ្លើយតបបាទសំណួរទី1បាទសូមអញ្ជើញក្នុងនាមខ្ញុំជានិស្សិតម្នាក់ខ្ញុំចង់សួរថាហេតុអ្វីបានជាលោកត្រាំនិងលោកគីមចុងអ៊ុនជ្រើសរើសយកប្រទេសវៀតណាមនៅក្នុងចំណុចកំពូលលើកទី2បាទលោក Jean-François Tan ដូចជាម្ចាស់សំណួរបានសួរហើយហើយក៏មានតាមបណ្ដាញសង្គមហ្នឹងក៏បានទទួលសំណួរបែបនេះច្រើនដែរគេចង់ដឹងថាតើហេតុអ្វីបានជាលោកត្រាំនិងលោកគឹមចុងអ៊ុនជ្រើសរើសយកប្រទេសវៀតណាមសម្រាប់ជំនួបកម្ពុជាលើកទី2បាទតាមពិតការមូលមតិគ្នាជ្រើសរើសប្រទេសនិងទីក្រុងដើម្បីរៀបចំជំនួបកម្ពុជាលើកទី2នេះមិនមែនជាការងាយស្រួលទេនេះមិនមែនជាការងាយស្រួលមកពីកូរ៉េខាងជើងចង់ឲ្យជំនួបកម្ពុជានោះប្រព្រឹត្តទៅនៅប្រទេសចិនក្នុងទីក្រុងប៉េកាំងដើម្បីមកពីកូរ៉េខាងជើងទុកចិត្តសមាមិត្តចិននិងស្បិតនៅប៉េកាំងកូរ៉េខាងជើងមានស្ថានទូតនិងបុគ្គលិកទូតរបស់ខ្លួនស្រាប់ហើយដែលសម្រួលការងារបានច្រើនអាមេរិកវិញនឹងមិនអាចកក់ក្តៅចិត្តបានទេបើជំនួបកម្ពុជាប្រព្រឹត្តទៅនៅស្រុកចិននៅទីបំផុតភាគីទាំងពីរសម្រេចចិត្តជ្រើសរើសយកប្រទេសវៀតណាមសម្រាប់កូរ៉េខាងជើងវៀតណាមជាកុម្មុយនីដូចគ្នានឹងជាប្រទេសដែលមានទំនាក់ទំនងទូតជាប្រពៃណីនឹងខ្លួនអាមេរិកវិញក្នុងខណៈនេះចាត់ទុកវៀតណាមជាសម្ព័ន្ធមិត្តមើលឃើញថាវៀតណាមជាគំរូមួយល្អសម្រាប់កូរ៉េខាងជើងជាគំរូល្អពីព្រោះម្យ៉ាងអាមេរិកនិងវៀតណាមជាសត្រូវស៊ីសាច់ហូតឈាមគ្នាក្នុងអតីតកាលតែសព្វថ្ងៃคลายបណ្ដើជាសម្ព័ន្ធមិត្តយុទ្ធសាស្ត្រនឹងគ្នានៅក្នុងតំបន់ហើយវៀតណាមអាចជាគំរូល្អសម្រាប់កូរ៉េខាងជើងពីព្រោះម្យ៉ាងទៀតវៀតណាមជាកុម្មុយនីសផ្ដាច់ការមែនពិតតែជាប្រទេសបើកចំហសេដ្ឋកិច្ចជាដៃគូពាណិជ្ជកម្មដ៏សំខាន់របស់អាមេរិកនិងរបស់សហភាពអឺរ៉ុបយ៉ាងណាក៏ដោយព័ត៌មានមិនទាន់បញ្ជាក់ច្បាស់នៅឡើយទេថាភាគីទាំងពីរនឹងជ្រើសរើសទីក្រុងណាមួយអាមេរិកចង់ជ្រើសយកទីក្រុងដាណុងជាទីតាំងនៃមូលដ្ឋានយោធាអាមេរិកសម័យសង្គ្រាមវៀតណាមលហើយអាមេរិកស្គាល់ភូមិសាស្ត្រច្បាស់នៅទីនោះគឺល្អសម្រាប់រៀបចំសន្តិសុខរាជកូរ៉េខាងជើងចង់ជ្រើសយកហាណូយជាទីដែលកូរ៉េខាងជើងមានរចនាសម្ព័ន្ធនិងបុគ្គលិកទូតស្រាប់បាទអរគុណលោក Jean-François Tan ដែលបានឆ្លើយសំណួរទី1បាទប្រិមត្តទូរទស្សនិកជនបានយល់ហើយថាហេតុអីបានជាភាគីទាំងពីរនោះជ្រើសរើសយកវៀតណាមជាជំនួបកំពូលជាលើកទី2បាទឥឡូវនេះមានសំណួរបាទបន្តទៀតបាទសូមជួយក្នុងនាមខ្ញុំជានិស្សិតម្នាក់ខ្ញុំមានសំណួរចតស៊ូវាគ្មិនថានៅជំនួបលើកទី1នៅសង្ហបុរីរវាងលោកត្រាំនិងលោកគីមចុងអ៊ុនធ្វើឲ្យផ្អើលពិភពលោកនោះប៉ុន្តែដូចជាមិនមានលទ្ធផលអ្វីសោះហេតុអ្វីបាទលោក Jean-François Tan សំណួរម្ចាស់សំណួរក៏ដូចជាតាម Facebook ក៏មានច្រើនដែរតាក់ទងនឹងបញ្ហានឹងគឺថាជំនួបលើកទី1នៅឯប្រទេសសង្ហបុរីរវាងលោកដូណាល់ត្រាំនិងលោក
គឹមចុងអ៊ុននឹងដូចជាធ្វើឲ្យកក្រើកពិភពលោកសម្បើមណាប៉ុន្តែមករហូតដល់ពេលនេះលទ្ធផលជាក់ស្ដែងដូចជាមិនឃើញអ្វីទេបាទតើលោកអាចពន្យល់យ៉ាងម៉េចជាការពិតជំនួបកម្ពុជាលើកទី1ដែលប្រព្រឹត្តទៅនៅសិង្ហបុរីខែមិថុនាឆ្នាំទៅមិញមិនបាននាំមកនៅលទ្ធផលអ្វីជាដុំកម្ពុជាទេទោះបីជាកាលនោះលោក Donald Trump និយាយអួតអាងថាអាវុធនុយក្លេរបស់កូរ៉េខាងជើងលែងជាគ្រោះថ្នាក់ទៀតហើយសម្រាប់ពិភពលោកជាក់ស្ដែងកាលនោះសេចក្តីថ្លែងការណ៍រួមមិននិយាយពីកូរ៉េខាងជើងគ្មានអាវុធនុយក្លេទេតែនិយាយពីឧបទ្វីបកូរ៉េគ្មានអាវុធនុយក្លេបាននេះថាកូរ៉េខាងជើងជាគោលការណ៍និងនៅទីបំផុតត្រូវបោះបង់ចោលអាវុធនុយក្លេប៉ុន្តែទន្ទឹមនេះអាមេរិកដែលមានទ័ពនៅកូរ៉េខាងត្បូងក៏ត្រូវបោះបង់ចោលដែរឆាត់នុយក្លេរបស់ខ្លួនដែលដាក់ការពារកូរ៉េខាងត្បូងតាំងពីសម័យសង្គ្រាមកូរ៉េឆ្នាំ1950-1953មកម្ល៉េះក៏គ្មានដែរនៅក្នុងសេចក្តីថ្លែងការណ៍រួមកាលនោះក្រោយជំនួបកម្ពុជាលើកទី1កាលពីឆ្នាំទៅមិញការបញ្ជាក់ច្បាស់លាស់ថាតើអ្វីទៅជាយន្តការនៃការរំសាយអាវុធនុយក្លេនិងថាតើការរំសាយអាវុធនុយក្លេនឹងត្រូវផ្ដើមប្រព្រឹត្តទៅនៅពេលណានិងត្រូវបញ្ចប់នៅពេលណាម្ល៉េះហើយបានជាមតុលពេលនេះគ្មានឡើយការអនុវត្តជាក់ស្ដែងនិងលទ្ធផលជាក់ស្ដែងនៅក្នុងវិស័យរំសាយអាវុធនុយក្លេអាមេរិកទាមទារឲ្យកូរ៉េខាងជើងផ្ដល់មកឲ្យខ្លួនជាមុនសិននៅព័ត៌មានលម្អិតស្ដីពីកម្មវិធីនិងកម្រិតនៃការស្រាវជ្រាវនុយក្លេអាមេរិកចង់បានព័ត៌មានទាំងនេះដើម្បីប៉ាន់ស្មានមើលថាតើកូរ៉េខាងជើងនឹងអាចមានគ្រាប់បែកនុយក្លេប៉ុន្មានគ្រាប់ពី20ទៅ60គ្រាប់នេះបើយោងទៅតាមព័ត៌មានសម្ងាត់នៅខាងអាមេរិកប៉ុន្តែកូរ៉េខាងជើងមិនព្រមឲ្យទាមទារឲ្យអាមេរិកដកទណ្ឌកម្មសេដ្ឋកិច្ចជាមុនសិនបាទអរគុណសម្រាប់ការបកស្រាយសំណួរទី2ប្រិមត្តទូតនិកជនក៏ដូចជារាល់លើកយើងបានទទួលសំណួរជាច្រើនពីបណ្ដាញសង្គម Facebook ហើយមានសំណួរស្ដៀងគ្នាគឺថាលោក Jean-François Tan មើលទៅជំនួបលើកទី2រវាងលោក Donald Trump ហើយនិងលោកគឹមចុងអ៊ុននៅប្រទេសវៀតណាមនៅពេលចុងខែកុម្ភៈខាងមុខនេះអាចនឹងទទួលបានលទ្ធផលធំដុំអីជាងជំនួបលើកទី1ឬទេមើលទៅទីមួយខ្ញុំចង់បញ្ជាក់ថាបានផលឬមិនបានផលមិនមែនជាការមួយសំខាន់ប៉ុន្មានទេកាលជំនួបលើកទី1ឆ្នាំទៅមិញកាលនោះអ្វីដែលសំខាន់គឺនិមិត្តរូបជាប្រវត្តិសាស្ត្រត្បិតជាលើកទី1បង្អស់មេដឹកនាំនៃភាគីជំនួសទាំងពីរចាប់ដៃគ្នាជួបគ្នាអង្គុយនិយាយទួនមុខគ្នាប៉ុន្តែផ្ទុយទៅវិញលើកនេះ Donald Trump និង Kim Jong Un ជាពិសេស Trump គ្មានជំរឿះអ្វីផ្សេងក្រៅពីសម្រេចឲ្យបាននៅលទ្ធផលខ្លះខ្លះ Trump អាចទាមទារឲ្យ Kim កំទេចចោលមីស៊ីលអន្តរទ្វីបនឹងទន្ទឹមនេះអាចធ្វើសម្បទានឲ្យគីមនឹងបន្តរក្សាមីស៊ីលបាញ់បានរយៈឆ្ងាយមធ្យមគីមជុងអ៊ុនវិញអាចទាមទារឲ្យត្រាំដកទណ្ឌកម្មសេដ្ឋកិច្ចចេញនិងទាមទារឲ្យមានកិច្ចព្រមព្រៀងសន្តិភាពជាផ្លូវការមួយខ្ញុំសូមបញ្ជាក់បន្តិចលោកបណ្ដាថាបើនិយាយពីផ្លូវច្បាប់សង្គ្រាមកូរ៉េមិនទាន់ចប់នៅឡើយទេនៅឆ្នាំ1953ភាគីជំនួសផ្សេងផ្សេងបានត្រឹមចុះហត្ថលេខាលើកិច្ចឈប់បាញ់មួយតែប៉ុណ្ណោះមិនទាន់មានទេកិច្ចព្រមព្រៀងឬសន្ធិសញ្ញាសន្តិភាពប៉ុន្តែខ្ញុំនៅតែយល់ឃើញថាជំនួបកម្ពុជាលើកទី2រវាងត្រាំនិងគីមនឹងនៅតែមិនអាចនាំមកនៅផលប្រយោជន៍ឬក៏លទ្ធផលដុំធំដុំប៉ុន្មានទេជាការពិតត្រាំត្រូវការលទ្ធផលភ្លាមៗនិងជាក់ស្ដែងត្បិតការបោះឆ្នោតប្រធាននាយកប្រដីឆ្នាំ2020កាន់តែខិតជិតជួលមកដល់ហើយយុទ្ធនាការក៏បានផ្ដើមឡើងហើយសម្រាប់ខាងបកប្រជាគឺបកប្រជាធិបតេយ្យគីមចុងអ៊ុនវិញត្រូវការចំណេញពេលត្រូវការឲ្យដកចេញទណ្ឌកម្មសេដ្ឋកិច្ចប៉ុន្តែតម្រូវការចាំបាច់ទាំងនេះមិនអាចទៅរហូតដល់ការសុកចិត្តកំទេចចោលមីស៊ីលអន្តរទ្វីបបានឡើយ
បាទអរគុណសម្រាប់ការបកស្រាយសំណួរប្រិមត្តទូទៅនេះជនតាមពិតយើងមានសំណួរច្រើនទៀតតែយើងដោយសារពេលវេលាយើងមិនអាចឆ្លើយតបទាំងអស់បានទេបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សតាន់នឹងឆ្លើយសំណួរខ្ញុំជាច្រើនស៊ីជម្រៅទៅបញ្ហានៅឧបទ្វីបកូរ៉េបាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទប្រិមត្តទូរទស្សនិកជនគឺថានៅវគ្គនេះយើងនឹងវិភាគស៊ីជម្រៅទៅលើបញ្ហានៅឧបទ្វីបកូរ៉េបាទបញ្ហាឧបទ្វីបកូរ៉េមានសង្គ្រាមកូរ៉េក៏ដូចជាបញ្ហាអាវុធនុយក្លេអ៊ែរផងដែរលោកសង់ហ្វ្រង់សតាន់តាមពិតទៅភាពតានតឹងនៅឯឧបទ្វីបកូរ៉េនឹងវាជាលទ្ធផលនៃសង្គ្រាមកូរ៉េចន្លោះពីឆ្នាំ50ដល់53អញ្ចឹងថ្ងៃនេះយើងចង់ងាកក្រោយបន្តិចទៅមើលប្រវត្តិសាស្ត្រនៅឯឧបទ្វីបកូរ៉េបាទលោកសង់ហ្វ្រង់សតាន់ជាបឋមខ្ញុំសូមអញ្ជើញលោកឲ្យពន្យល់អំពីឫសគល់សំខាន់សំខាន់នៃប្រវត្តិមហិច្ឆតានុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េបាទតាមពិតលោកបណ្ណការចង់បានអាវុធនុយក្លេអ៊ែរជាមហិច្ឆតាដែលកូរ៉េខាងជើងមានតាំងពីទសវត្សរ៍1950ម្លេះម្យ៉ាងពីព្រោះកាលសម័យសង្គ្រាមកូរ៉េឆ្នាំ1950-1953អាមេរិកដែលមានទាហានស្លាប់ច្រើននៅលើសមរភូមិហ៊ាបតែនឹងប្រើអាវុធនុយក្លេអ៊ែរទៅហើយកាលនោះឧត្តមសេនីយ៍ Douglas MacArthur សុំប្រើអាវុធគ្រាប់បែកបរមាណុដើម្បីកំទេចកូរ៉េខាងជើងតែប្រធាននាយកដ្ឋានអាមេរិក Harry Truman មិនព្រមពីព្រោះខ្លាចប្រតិកម្មរបស់សូវៀតដែលកាលនោះក៏ជាមហាអំណាចនុយក្លេអ៊ែរដែរហើយដែលជាអ្នកគ្រប់គ្រងកូរ៉េខាងជើងម្យ៉ាងទៀតពីព្រោះចាប់ពីឆ្នាំ1958ទៅអាមេរិកដំឡើងមីស៊ីលដែលអាចពំក្បាលនុយក្លេអ៊ែរបានដាក់តម្រៀបនៅលើទឹកដីកូរ៉េខាងត្បូងហើយបែរក្បាលទៅកាន់កូរ៉េខាងជើងមិនតែប៉ុណ្ណោះអាមេរិកដាក់សន្តិសុខរបស់កូរ៉េខាងត្បូងក្រោមឆ័ត្រនុយក្លេអ៊ែររបស់ខ្លួននៅក្នុងបរិបទបែបនេះមហិច្ឆតានុយក្លេអ៊ែរគឺជាគោលដៅមួយឥតងាករេជាច្រើនទសវត្សរ៍កន្លងមកហើយសម្រាប់កូរ៉េខាងជើងត្បិតវាជាកត្តាស្លាប់រស់សម្រាប់របបកុម្មុយនីសតពូជ3ចំនួនរួចមកហើយនៅទីក្រុងភ្យុងយ៉ាងប៉ុន្តែរហូតដល់ដើមទសវត្សរ៍2000កូរ៉េខាងជើងលាក់លៀមចំណិចមហិច្ឆតានុយក្លេអ៊ែររបស់ខ្លួនចាប់ពីឆ្នាំ2002មកកូរ៉េខាងជើងដែលបារម្ភខ្លាំងឡើងខ្លាចអាមេរិកនឹងមកវាយរំលំរបបកុម្មុយនីសរបស់ខ្លួនស្រាប់តែលែងញញើតអ្វីទាំងអស់ប្រកាសដកខ្លួនចេញពីសន្ធិសញ្ញាមិនសាយភាយអាវុធនុយក្លេអ៊ែរនឹងចេញមុខប្រកាសថាខ្លួនមានសិទ្ធិពេញលិញក្នុងការបង្កើតអាវុធនុយក្លេអ៊ែរអាយ៉ៃបានជាសាធារណមតិច្រើនតែគិតថាកូរ៉េខាងជើងទើបតែមានមហិច្ឆតានុយក្លេអ៊ែរក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះប៉ុណ្ណោះតាមពិតគឺជាមហិច្ឆតាចាស់យូរណាស់មកហើយលោកបណ្ណាបាទលោកសង់ហ្វ្រង់សតាន់យើងនិយាយពីបញ្ហានៅឧបទ្វីបកូរ៉េរឿងបញ្ហានុយក្លេអ៊ែរជារឿងសំខាន់មួយប៉ុន្តែសង្គ្រាមកូរ៉េចន្លោះឆ្នាំ50ដល់53ជារឿងដ៏សំខាន់មួយទៀតពីព្រោះថាវាបានបន្សល់ទុកនៅផលវិបាករ៉ាំរ៉ៃរហូតមកទល់នឹងបច្ចុប្បន្នបើខ្ញុំតាមដានមើលទៅអ្នកវិភាគនៅអាស៊ីជាច្រើនគេបានចាត់ទុកថាសង្គ្រាមកូរ៉េនឹងវាជាសង្គ្រាមក្តៅទី1ដែលកើតចេញពីសង្គ្រាមត្រជាក់រវាងអាមេរិកនិងអតីតភាពសូវៀតខ្ញុំចង់ឲ្យលោកពន្យល់អំពីបញ្ហានេះបន្តិចបាទបញ្ហាបច្ចុប្បន្ននៅឧបទ្វីបកូរ៉េកើតចេញពីសង្គ្រាមកូរ៉េឆ្នាំ1950-1953ដូចបានលើកឡើងខាងដើមហើយសង្គ្រាមកូរ៉េមែនទែនទៅកើតចេញពីការដែលអាមេរិកនិងសូវៀតដែលជាអ្នកឈ្នះសង្គ្រាមលោកលើកទី2សម្រេចពុះកាត់ប្រទេសកូរ៉េតែមួយនឹងឲ្យទៅជាកូរ៉េ2
ក្រោយពីដែលកងទ័ពជប៉ុនដែលជាអ្នកកាន់កាប់ឧបទ្វីបកូរ៉េចាញ់សង្គ្រាមលោកលើកទី2និងដកទ័ពចេញអស់ពីឧបទ្វីបកូរ៉េនៅឆ្នាំ1945នៅឆ្នាំ1948អាមេរិកជួយបង្កើតសាធារណរដ្ឋកូរ៉េគឺកូរ៉េខាងត្បូងដឹកនាំដោយស៊ីនម៉ាន់រេរីឯសូវៀតជួយបង្កើតសាធារណរដ្ឋប្រជាមានិតកូរ៉េនៅឆ្នាំ1948ដូចគ្នាគឺកូរ៉េខាងជើងកាលនោះដឹកនាំដោយគីមអ៊ីលសុងជីតារបស់គីមជុងអ៊ុនគឺជាសម័យកាលមួយដែលពិភពលោកផ្ដើមឈានជើងចូលក្នុងសកលាចសង្គ្រាមត្រជាក់រវាងសូវៀតនិងអាមេរិកបានន័យថាកំពូលមហាអំណាចទាំងពីរប្រឈមមុខដាក់គ្នាតែមិនហ៊ានធ្វើសង្គ្រាមនឹងគ្នាទេត្បិតទាំងសងខាងមានអាវុធនុយក្លេអ៊ែរនោះហើយគឺជាអ្វីដែលគេហៅថាសង្គ្រាមត្រជាក់ពូលគឺរវាងកំពូលមហាអំណាចទាំងពីរដែលញញើតគ្នាទៅវិញទៅមកសង្គ្រាមក៏គ្មានសន្តិភាពក៏អត់ប៉ុន្តែអាមេរិកនិងសូវៀតជំរុញប្រទេសទូចទូចដែលរណបខ្លួននឹងឲ្យធ្វើសង្គ្រាមគឺជាសង្គ្រាមមនោគមវិជ្ជាគឺនៅក្នុងបរិបទសង្គ្រាមត្រជាក់នោះហើយដែលសង្គ្រាមកូរ៉េផ្ទុះឡើងនៅក្រោយពេលដែលក្នុងខែមិថុនាឆ្នាំ1950កូរ៉េខាងជើងចូលឈ្លានពានកូរ៉េខាងត្បូងនោះហើយគឺជាអ្វីដែលគេហៅថាសង្គ្រាមក្តៅគឺជាសង្គ្រាមក្តៅទី1នៃបរិយាកាសសង្គ្រាមត្រជាក់នៅអាស៊ីរីឯសង្គ្រាមក្តៅទី2ដែលកើតឡើងនៅអាស៊ីក្នុងបរិបទសង្គ្រាមត្រជាក់ដូចគ្នាគឺសង្គ្រាមវៀតណាមប៉ុន្មានឆ្នាំក្រោយមកបាទហើយនិយាយអំពីសង្គ្រាមនៅកូរ៉េតាមពិតវាចាប់តាំងពីឆ្នាំ1953ក៏ប៉ុន្តែវាបានសល់បន្សល់ទុកនៅផលវិបាករ៉ាំរ៉ៃរហូតមកទល់នឹងបច្ចុប្បន្នខ្ញុំចង់ឲ្យលោកបញ្យលតើមានមូលហេតុអ្វីដែលសង្គ្រាមកូរ៉េនឹងបន្សល់ទុកផលវិបាកយូរម្លេះមកដល់បច្ចុប្បន្នណាដើម្បីឆ្លើយនឹងសំណួរនឹងខ្ញុំត្រូវការពេលបន្តិចលោកបណ្ណាគូរំលឹកឡើងនៅកំហុសធ្ងន់ធ្ងរជាច្រើនកំហុសនយោបាយនិងកំហុសយោធានិងកំហុសយុទ្ធសាស្ត្រដែលភាគីទាំងសងខាងបានប្រព្រឹត្តកាលពីសម័យសង្គ្រាមកូរ៉េទី1គឺកំហុសនយោបាយរបស់គីមអ៊ីលសុងមេដឹកនាំកូរ៉េខាងជើងដែលសម្រេចវាយក្រសោបយកកូរ៉េខាងត្បូងដើម្បីចង់ឲ្យប្រទេសទាំងពីរនឹងក្លាយជាប្រទេសតែមួយវិញនិងកំហុសនយោបាយរបស់ស្តាលីនមេដឹកនាំសូវៀតដែលជឿជាក់ទាំងផនច្រឡំថាអាមេរិកនឹងមិនមកធ្វើអន្តរាគមន៍យោធាទេផ្ទុយទៅវិញកងទ័ពអាមេរិកដែលទទួលបានការអនុញ្ញាតពីអង្គការសហប្រជាជាតិប្រលូកក្នុងសង្គ្រាមកូរ៉េនៅទីមុខផុតទី2នៅខាងអាមេរិកវិញគឺជាកំហុសយុទ្ធសាស្ត្រពីព្រោះកងទ័ពអាមេរិកមិនត្រឹមតែរុញច្រានកងទ័ពកូរ៉េខាងជើងចេញពីទឹកដីកូរ៉េខាងត្បូងប៉ុណ្ណោះទេតែវាលុកចូលទឹកដីកូរ៉េខាងជើងរហូតដល់ព្រំដែនចិនដូចនេះកងទ័ពចិនដែលទទួលបានការគ្រប់គ្រងពីសូវៀតដែលជារៀមច្បងចូលគៀកស្មើគ្នាជាមួយកងទ័ពកូរ៉េខាងជើងវាយរុញច្រានទ័ពអាមេរិកទៅដល់ទឹកដីកូរ៉េខាងត្បូងវិញនៅទីបំផុតសង្គ្រាមគ្មានអ្នកចាញ់និងគ្មានអ្នកឈ្នះនេះបញ្ចប់ទៅវិញនៅឆ្នាំ1953ដោយវិលទៅរកស្ថានភាពដើមវិញគឺស្ថានភាពនៃកូរ៉េ2វិញដដែលឥឡូវងាកមកនិយាយឆ្លើយនឹងសំណួររបស់លោកបណ្ដាអំបញ្ញមិញបាទមុននឹងឆ្លើយសំណួរខ្ញុំសូមរំលឹកសំណួរឡើងវិញថាតើមានមូលហេតុសំខាន់អ្វីខ្លះដែលបណ្ដាលឲ្យផលវិបាករ៉ាំរ៉ៃរបស់សង្គ្រាមកូរ៉េនឹងអូសម្លាយហូតមកដល់បច្ចុប្បន្នដូចបានលើកឡើងអំបញ្ញមិញចឹងមានមូលហេតុមែនទែននោះធំធំ3ដែលធ្វើឲ្យបញ្ហាកូរ៉េមានលក្ខណៈរ៉ាំរ៉ៃនិងធ្ងន់ធ្ងររហូតមកទល់សព្វថ្ងៃទី1ចំនួនអ្នករងគ្រោះច្រើនណាស់ក្នុងសម័យសង្គ្រាមកូរ៉េមានស្លាប់ជិត4លានអ្នកក្នុងនោះមានទាហានអាមេរិកទាហានកូរ៉េទាំងពីរប្រជាជនស៊ីវិលនិងទាហានចិនកងទ័ពចិនដែលកណ្ដោះកែនទ័ពធ្វើរលកធ្វើជារលកមនុស្សដើម្បីធ្វើសង្គ្រាមតែម្ដងបានន័យថាបើស្លាប់10អ្នកឡើង100អ្នកស្លាប់1000អ្នកឡើង10000អ្នកស្លាប់10000អ្នកឡើង100000អ្នកនៅលើទីសមរភូមិទី2សង្គ្រាមកូរ៉េ
ជាង60ឆ្នាំក្រោយមកហើយបើនិយាយពីផ្លូវច្បាប់មិនទាន់ចប់នៅឡើយទេលោកប៊ុនណានៅឆ្នាំ1953ភាគីចំនួនបានត្រឹមចុះហត្ថលេខាឬកិច្ចឈប់បាញ់មួយតែប៉ុណ្ណោះចិនកូរ៉េខាងជើងនិងអាមេរិកបានចុះហត្ថលេខាប៉ុន្តែខាងត្បូងកូរ៉េខាងត្បូងបានបដិសេធមកលោះហើយគ្មានឡើយមិនទាន់មានឡើយសន្តិសិទ្ធឬក៏សន្ធិសញ្ញាសន្តិភាពនិយាយរួមកូរ៉េទាំងពីរជាគោលការណ៍បន្តស្ថិតក្នុងស្ថានភាពសង្គ្រាមនៅឡើយទី3ស្ថានភាពសង្គ្រាមដែលនៅបន្តរហូតដល់សប្តាហ៍នេះធ្វើឲ្យកងទ័ពកូរ៉េខាងជើង1,200,000នាក់បន្តប្រឈមមុខនឹងកងទ័ពកូរ៉េខាងត្បូង650,000នាក់កូរ៉េខាងត្បូងដែលជួយគ្រប់គ្រងដោយទាហានអាមេរិក25,000នាក់និងការពារដោយឆ័ត្រនុយក្លេអ៊ែររបស់អាមេរិកនៅទីបំផុតកូរ៉េខាងជើងបារម្ភខ្លាចអាមេរិកនឹងដែលមានទ័ពនៅកូរ៉េខាងត្បូងមកបៀតបៀនខ្លួនមករំលំរបបខ្លួនរាជចិនប្រាថ្នាចង់អាមេរិកដកទ័ពចេញពីឧបទ្វីបកូរ៉េពីព្រោះទ័ពអាមេរិកនៅជិតបង្កើយនឹងប្រទេសចិនកូរ៉េខាងត្បូងដែលខ្លាចកូរ៉េខាងជើងមកបៀតបៀនខ្លួនត្រូវការទ័ពអាមេរិកនិងឆ័ត្រនុយក្លេអ៊ែររបស់អាមេរិករឿងរ៉ាវវាប្រតិកម្មគ្នាស្មុគស្មាញអញ្ចឹងម្ល៉េះហើយដំណោះស្រាយក៏មិនស្រួលដូចការគិតនិងដូចការនិយាយដែរលោកបណ្ដាបាទអរគុណលោកសុងហ្វ្រង់សូតតាន់ដែលបានបកស្រាយសំណួររបស់ខ្ញុំយ៉ាងច្បាស់លាស់បាទប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទដោយសារតែពេលវេលាយើងបានអស់ទៅហើយពីនេះពិភពលោកសប្ដាហ៍នេះរបស់យើងក៏បានឈានដល់ទីបញ្ចប់បាទខ្ញុំបាទប៉ែនបូណានិងលោកសុងហ្វ្រង់សូតតាន់សូមគោរពលាប្រិមិត្តទូរទស្សនិកជនតែប៉ុណ្ណេះហើយសន្យាថាជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលបាទ